ចាសអ្នកខ្ញុំសូមគោរពជម្រាបសួរចាសអ្នកខ្ញុំឈ្មោះប៉ុនបរិយជាគ្រូបង្រៀនចាសថ្នាក់ទី4នៃសាលាបឋមសិក្សាកេរីសវណ្ណវងស្រុករលាបអៀខេត្តកំពង់ឆ្នាំងសួស្តីកូនកូនចាសតាថ្ងៃនេះកូនកូនទាំងអស់គ្នាសុខសប្បាយទេកូនចាសអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាចាសសុខសប្បាយចាសចំណែកអ្នកគ្រូក៏សុខសប្បាយដូចកូនកូនទាំងអស់គ្នាដែរ ចាថ្ងៃនេះអ្នកគ្រូបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្រចំពោះទី2មនុស្សនិងសុខភាពមេរៀនទី5គ្រោងឆ្អឹងនិងសាច់ដុំចាចំណងជើងរងចាមួយគ្រោងឆ្អឹងចំណុចកគ្រោះថ្នាក់ឆ្អឹងមេរៀននេះមានគោលបំណងឲ្យកូនកូនចាប្រាប់បានអំពីចាគ្រោះថ្នាក់ឆ្អឹងបានត្រឹមត្រូវចាអរគុណកូនកូនទាំងអស់គ្នាអញ្ចឹងមុននឹងកូនចូលរួមរៀនជាមួយអ្នកគ្រូតើកូនបានលាងសម្អាតដៃរបស់កូនរួចរាល់ហើយឬនៅ ចាកូនបានលាងរួចរាល់ហើយចាអញ្ចឹងនៅក្នុងការលាងសម្អាតដៃគឺកូនត្រូវលាងជាមួយនឹងសាប៊ូអាល់កុលឬក៏ជែលចាកូនលាងឲ្យបានញឹកញាប់ដើម្បីការពារកូនកូនទាំងអស់គ្នាឲ្យជៀសផុតពីជំងឺកូវីដ-19និងជំងឺឆ្លងផ្សេងៗហើយសម្រាប់ថ្ងៃនេះផងដែរចាសូមកូនកូនទាំងអស់គ្នាត្រៀមចាសម្ភារៈដែលមានដូចជា សិភៅសិក្សាគោលវិទ្យាសាស្ត្រថ្នាក់ទី4 សិភៅសរសេរសិភៅកិច្ចការផ្ទះប៊ិចបន្ទាត់ខ្មៅដៃក្តារឈ្នួនក្រដាសព្រៀងសិភៅព្រៀងនិងសម្ភារៈសិក្សាចាប់ផ្សេងទៀតរបស់កូនចាអរគុណចាំអ្នកគ្រូនឹងទុកពេលបន្តិចចាដើម្បីឲ្យកូនកូនទាំងអស់គ្នាត្រៀមរៀបចំសម្ភារៈ ចាអរគុណកូនកូនទាំងអស់គ្នាតើកូនបានត្រៀមសម្ភារៈរួចរាល់ហើយឬនៅកូន ចារួចរាល់ហើយចាចុះកូនទាំងអស់គ្នាចាបានត្រៀមខ្លួនដើម្បីចូលរួមរៀនជាមួយអ្នកគ្រូហើយឬនៅកូនចាកូនក៏បានត្រៀមខ្លួនចារួចរាល់ដែរនៅកូនណាចាអរគុណសម្រាប់ការត្រៀមរៀបចំសម្ភារៈនិងការត្រៀមខ្លួនដើម្បីចូលរួមរៀនជាមួយអ្នកគ្រូចានៅថ្ងៃនេះចាកូនកូនទាំងអស់គ្នាតើមេរៀនចាវិទ្យាសាស្ត្រចាប់ពីថ្ងៃមុនចាយើងរៀនអំពីអ្វី ចាល្អណាស់កូនចាមេរៀនចាវិទ្យាសាស្ត្រពីថ្ងៃមុនគឺយើងរៀនចាអំពីចាតួនាទីរបស់ផ្នែកចានីមួយៗនៃក្រុងឆ្អឹងចាអរគុណអញ្ចឹងនៅក្នុងមេរៀននេះថាអ្នកគ្រូបានដាក់កិច្ចការផ្ទះសម្រាប់កូនៗដែរឬទេចាអ្នកគ្រូបានដាក់កិច្ចការផ្ទះសម្រាប់កូនៗទាំងអស់គ្នាចាអញ្ចឹងតើកូនបានធ្វើកិច្ចការផ្ទះជូនអ្នកគ្រូរួចរាល់ហើយឬនៅកូន ចាកូនកូនទាំងអស់គ្នាចាសម្រាប់កិច្ចការផ្ទះចាយើងពីថ្ងៃមុនចាតើគ្រោងឆ្អឹងមនុស្សមានតួនាទីអ្វីខ្លះចាអញ្ចឹងចាកូនបានចាបានសិក្សាពីថ្ងៃមុនគឺចាគ្រោងឆ្អឹងចារបស់មនុស្សយើងគឺចាមានតួនាទីចាទៅតាមចាផ្នែកនីមួយៗចារបស់វាអញ្ចឹងសម្រាប់កិច្ចការផ្ទះនៅថ្ងៃនេះគឺអ្នកគ្រូចាលើកយកតែចាអំពីគ្រោងឆ្អឹងចាមនុស្សណាកូនចាឥឡូវកូនមើលចាកំណែកិច្ចការផ្ទះ គ្រោងឆ្អឹងមនុស្សមានតួនាទីដូចជាទ្រទ្រង់រាងកាយចាទ្រទ្រង់រាងកាយចារបស់យើងណាកូនណាចាចំណុចទី2ការពាររាងកាយចាចំណុចទី3កំណត់រាងចានឹងធ្វើចលនាចាចំណុចទី4ផ្ទុកសារធាតុខនិកចាចំណុចទី5ផលិត កូលីកាក្រហមចានេះគឺជាចាតួនាទីចារបស់ចាក្រុងឆ្អឹងចាមនុស្សយើងណាកូនណាចាអញ្ចឹងចាគឺសម្រាប់ទ្រទ្រង់ចារាងកាយចាមនុស្សយើងអ្ហ៎អីទៀតកូនចាការពារចារាងកាយចារបស់យើងអ្ហ៎អីទៀតចាគឺកំណត់រាងចានឹងឲ្យយើងតែធ្វើចលនាបានចាចំណុចទី4ចាផ្ទុកសារធាតុខនិកចាចំណុចទី5ចាគឺផលិត จากโกลิกาจากกระหอมจากอกุนชานก้นก้นต่างอักเนียจังก้นทุกกาเตรียมตัวเมื่อตากิดกาเตียได้ก้นบานทัวจูเนครูจะตาตรมเตยจะโดยกําไนกิดกาเตียได้หรือเต็งจะมาก้นเตรียมตัวแต่หายจะเคินทาจะตรมเตยจะอันจังก้นจะกุนะก้นจะกุสัญญาจะครีมวยจะดําใบบัญเจทากิดกาเตียระบบก้นจะคือตรมเตย
ប្រសិនបើកូនចាធ្វើការផ្ទៀងផ្ទាត់ទៅហើយឃើញថានៅមានចំណុចខ្វះខាតចារឬក៏មិនទាន់ត្រឹមត្រូវចាអ្នកគ្រូនឹងទុកពេលបន្តិចចាដើម្បីឲ្យកូនៗទាំងអស់គ្នាចាធ្វើការចាកែតម្រូវណាកូនចាឲ្យអ្នកគ្រូក៏សូមអរគុណចាចំពោះកូនដែលខិតខំចាធ្វើកិច្ចការផ្ទះចាជួយអ្នកគ្រូចាបានយ៉ាងត្រឹមត្រូវណាកូនណាចាអបអរសាទរកូនចាអរគុណអញ្ចឹងកូនបានកែរួចរាល់ហើយណាចារួចរាល់ហើយអរគុណច្រើនកូនៗទាំងអស់គ្នា ចាកូនៗទាំងអស់គ្នាកូនបានចូលរួមចាធ្វើកំណែកិច្ចការផ្ទះជាមួយអ្នកគ្រូរួចរាល់ហើយណាកូនណាចាអញ្ចឹងសម្រាប់ថ្ងៃនេះចាមុននឹងចាយើងបន្តទៅចាមេរៀនយើងបន្តទៀតចាអ្នកគ្រូសូមរំលឹកមេរៀនដែលយើងបានរៀនរួចចាប់ពីថ្ងៃមុនណាកូនណាចាឲ្យកូនៗទាំងអស់គ្នាក៏បានដឹងហើយថាមេរៀនយើងពីថ្ងៃមុនចាគឺយើងរៀនអំពីចាតួនាទីចារបស់ផ្នែកចានីមួយៗនៃក្រុមឆ្អឹងចារបស់មនុស្សយើងចាកូនអញ្ចឹងអ្នកគ្រូនឹងម
ាមានតួនាទីចាដូចម្តេចខ្លះចាអញ្ចឹងអ្នកគ្រូចាលើកឧទាហរណ៍ចាឆ្អឹងលលាក្បាលអញ្ចឹងតើឆ្អឹងលលាក្បាលចារបស់មនុស្សយើងនេះចាតើមានតួនាទីចាដូចម្តេចចាល្អណាស់កូនចាឆ្អឹងលលាក្បាលរបស់យើងចាគឺមានតួនាទីចាការពារខួរក្បាលចាពីព្រោះខួរក្បាលគឺស្ថិតនៅក្នុងចាលលាក្បាលរបស់យើងចាតើតើមានឆ្អឹងលលាទើបអាចចាការពារចាខួរក្បាលរបស់យើងបាននៅពេលដែលមានការប៉ះទង្គិចចាផ្សេងផ្សេងណាកូនណាចាចោះឆ្អឹងជំនីចារបស់មនុស្សយើងតើមានតួនាទីដូចម្តេចដែរកូនចាឆ្អឹងជំនីយើងកូនចាគឺចាមានតួនាទីការពារសួតចានឹងបេះដូងនោះកូនណាចាពីព្រោះសួតនឹងបេះដូងគឺស្ថិតនៅចាក្នុងចាឆ្អឹងជំនីរបស់យើងណាកូនណាចាគឺស្ថិតនៅក្នុងទ្រូងរបស់យើងចាដែលចាឆ្អឹងជំនីនេះគឺចាការពារចានៅពេលដែលមានការចាប៉ះទង្គិចចាផ្សេងផ្សេងណាកូនណាចាចោះឆ្អឹងខ្នងណាកូនណាចាអញ្ចឹងមនុស្សយើងចាគឺមានឆ្អឹងខ្នងនេះណាកូនណាគឺផ្នែកខាងក្រោយនេះចាអញ្ចឹងតើឆ្អឹងខ្នងរបស់មនុស្សយើងមានតួនាទីចាដូចម្តេចដែរកូនចាឆ្អឹងខ្នងចារបស់មនុស្សយើងគឺមានតួនាទីចាការពារខួរឆ្អឹងខ្នងចាពីព្រោះនៅក្នុងចាឆ្អឹងខ្នងរបស់យើងក្នុងកង់នីមួយនីមួយចាគឺមានខួរឆ្អឹងអញ្ចឹងចាខួរឆ្អឹងខ្នងចាគឺមានតួនាទីសម្រាប់ការពារចាខួរឆ្អឹងខ្នងចាអរគុណអញ្ចឹងអ្នកគ្រូនោះមានសំណួរចាសួរទៅកាន់កូនចាបន្តទៀតអញ្ចឹងតើចាសម្លាក់របស់មនុស្សយើងតើចែកជាប៉ុន្មានទៅកូនចាសម្លាក់មនុស្សយើងគឺចាចែកជាចាចែកជា2ណាកូនណាចាឲ្យកូននៅចាំហ្នឹងអីខ្លះកូនចាគឺសម្លាក់ចល័តនិងសម្លាក់អធិចល័តចាឲ្យកូនចាក៏បានចាសិក្សានៅមេរៀនមុនចាអំពីចាសម្លាក់ចល័តនិងសម្លាក់ចាអធិចល័តហើយតើគេហៅវាដូចម្តេចខ្លះទៅកូនបានដឹងហើយណាកូនណាចាអរគុណច្រើនកូនកូនទាំងអស់គ្នាចាអញ្ចឹងឃើញថាកូនកូនទាំងអស់គ្នាគឺចងចាំចាំមេរៀនចារបស់យើងថ្ងៃមុនចាបានយ៉ាងល្អអញ្ចឹងបញ្ជាក់ថាកូនកូនទាំងអស់គ្នាចាគឺបានខិតខំរៀនសូត្រចាំនៅផ្ទះបន្ថែមណាកូនណាចាអបអរសាទរកូនចាកូនកូនទាំងអស់គ្នាចាកូនធ្លាប់ធ្វើដំណើរដែរឬទេកូនចាដូចថាកូនធ្វើដំណើរទៅកន្លែងផ្សេងផ្សេងណាចាកូនធ្លាប់ណាកូនណាចាអញ្ចឹងនៅក្នុងការធ្វើដំណើរឬក៏កូនទៅកន្លែងអីផ្សេងផ្សេងអញ្ចឹងកូនធ្លាប់បានឃើញគ្រោះថ្នាក់ចរាចរណ៍ដែរឬទេកូនចាកូនធ្លាប់ឃើញណាកូនណាចាគ្រោះថ្នាក់ចរាចរណ៍ចាអញ្ចឹងកូនកូនទាំងអស់គ្នានៅពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ចាកើតឡើងណាកូនតើបង្កឲ្យមានបញ្ហាអ្វីកើតឡើងចាបើកូនធ្លាប់ឃើញណាកូនណាចាគឺបើសិនជាគ្រោះថ្នាក់នឹងចាធ្ងន់ធ្ងរចាអាចបណ្ដាលឲ្យចាបាត់បង់ជីវិតតែបើសិនជាគ្រោះថ្នាក់នឹងចាកើតឡើងចាដោយថាស្រាលទេចាអញ្ចឹងអាចបណ្ដាលឲ្យយើងចាបែកក្បាលចាឬចាក៏អាចបាក់ដៃឬក៏ចាបាក់ជើងអីជាដើមអញ្ចឹងណាកូនណាចាឥឡូវកូនមកគិតបន្តិចតើការដែលយើងបាក់ដៃចាបាក់ជើងណាកូនណាតើវាបង្កគ្រោះថ្នាក់ទៅដល់អ្វីចាកូនគិតបន្តិចមើលចាល្អណាស់កូននៅពេលដែលយើងបាក់ដៃចាឬក៏បាក់ជើងឬក៏បាក់នៅកន្លែងណាមួយនៃចាខ្លួនរបស់យើងចាគឺបង្កគ្រោះថ្នាក់ដល់ឆ្អឹងរបស់យើងណាកូនណាចាអរគុណអញ្ចឹងកូនបានដឹងហើយថាកាលណាមានសកម្មភាពអីផ្សេងផ្សេងអញ្ចឹងទៅចាដូចជាគ្រោះថ្នាក់ចរាចរណ៍អីជាដើមអាចបណ្ដាលឲ្យយើងចាបាក់ឆ្អឹងឬក៏អាចបណ្ដាលឲ្យមានគ្រោះថ្នាក់ចាដល់ឆ្អឹង
ចាអរគុណអញ្ចឹងតាមរយៈសំណួររបស់អ្នកគ្រូតើកូនអាចទូទាយបានទេថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនចាអំពីអ្វីចាអញ្ចឹងអ្នកគ្រូជឿថាកូនៗទាំងអស់គ្នាចាបានគិតទុករួចហើយណាកូនណាចាឲ្យអ្នកគ្រូនឹងមានការចំណងជើងដើម្បីបង្ហាញទៅចាកូនៗទាំងអស់គ្នាចាកូនកូនទាំងអស់គ្នាចាអញ្ចឹងចាអ្នកគ្រូនឹងអានចាចំណងជើងមេរៀនដែលយើងត្រូវរៀននៅថ្ងៃនេះចាជាគំរូសម្រាប់កូនកូនវិទ្យាសាស្ត្រថ្នាក់ទី4ជំពូកទី2មនុស្សនិងសុខភាពមេរៀនទី5ក្រូមឆ្អឹងនិងសាច់ដុំតចាខ្លឹមសាររងឬក៏ចំណងជើងរងទី1ក្រូមឆ្អឹងចំណុចកគ្រោះថ្នាក់ឆ្អឹងចាអរគុណតោះឥឡូវកូនកូនទាំងអស់គ្នាចូលរួមអានចំណងជើងចាមេរៀនយើងនៅថ្ងៃនេះណាកូនចាអរគុណកូនកូនទាំងអស់គ្នាអញ្ចឹងកូនបានចូលរួមចាអានចំណងជើងរួចហើយកូនធ្វើការផ្ទៀងផ្ទាត់មើលអ្វីដែលកូនបានគិតទុកតើត្រឹមត្រូវដែរឬទេកូនចាត្រឹមត្រូវណាកូនណាចាអបអរសាទរកូនចាអញ្ចឹងសម្រាប់មេរៀននៅថ្ងៃនេះចាគឺយើងសិក្សានៅមេរៀនទី5ដដែលចាគឺចំណងជើងរងទី1ដដែលតែយើងបន្តទៅចំណុចកចាគឺគ្រោះថ្នាក់ឆ្អឹងចាអរគុណកូនកូនទាំងអស់គ្នាចាអញ្ចឹងកូនបានដឹងហើយថាគ្រោះឆ្អឹងចាមនុស្សយើងចាគឺគុំឡើងចាពីរចាលលាក្បាលចាឆ្អឹងជំនីចានឹងឆ្អឹងអវយវៈចាហើយឆ្អឹងនីមួយនីមួយចាគឺសុទ្ធតែមាននីតិចាផ្សេងផ្សេងពីគ្នាចាដែលយើងបានសិក្សារួចហើយណាកូនណាចាហើយមនុស្សយើងចារាល់ថ្ងៃចាមនុស្សម្នាក់ម្នាក់គឺតែងតែធ្វើសកម្មភាពចាផ្សេងផ្សេងគ្នាណាកូនណាអ្នកខ្លះក៏ចូលចិត្តជិះកង់អ្នកខ្លះចូលចិត្តជិះម៉ូតូចាអ្នកខ្លះចូលចិត្តបើកឡានដើរកំសាន្តនៅកន្លែងផ្សេងផ្សេងហើយក៏មានអ្នកខ្លះទៀតចាក៏ចូលចិត្តចាធ្វើសកម្មភាពផ្សេងផ្សេងចាប៉ុន្តែសកម្មភាពដែលមនុស្សយើងចាធ្វើរាល់ថ្ងៃហ្នឹងណាកូនចាសកម្មភាពខ្លះចាក៏អាចបង្កឲ្យមានចាគ្រោះថ្នាក់ដល់ឆ្អឹងចាសកម្មភាពយើងហ្នឹងណាកូនណាចាសកម្មភាពខ្លះចាគឺអាចបង្កឲ្យមានចាគ្រោះថ្នាក់ចាដល់ឆ្អឹងចាអញ្ចឹងតើកូនកូនទាំងអស់គ្នាចាឆ្ងល់ទេថាតើចាឆ្អឹងមានគ្រោះថ្នាក់ចាដោយសារអ្វីចាហើយចាគ្រោះថ្នាក់នោះចាដូចម្តេចខ្លះចាកូនឆ្ងល់ណាកូនចាកូនពិតជាមានចំណល់ណាកូនណាកូនអត់ដឹងថាអូសកម្មភាពដែលកូនធ្វើរាល់ថ្ងៃហ្នឹងមិនដឹងទៀតថាសកម្មភាពមួយណាដែលអាចបង្កគ្រោះថ្នាក់ដល់ឆ្អឹងបានទេចាអរគុណសម្រាប់ចំណល់របស់កូនកូនទាំងអស់គ្នាចាអញ្ចឹងដើម្បីដោះស្រាយចំណល់របស់កូនចាសូមកូនកូនទាំងអស់គ្នាចាបន្តចាតាមដានឬក៏បន្តចាការរៀនជាមួយអ្នកគ្រូចាបន្តទៀតចាអរគុណអញ្ចឹងចាជាបន្តគឺអ្នកគ្រូចានឹងមានចាសំណួរចាសួរទៅកាន់កូនកូនទាំងអស់គ្នាចាតែសំណួរនោះចាអ្នកគ្រូនឹងបិទនៅលើក្តារខៀនដើម្បីឲ្យកូនកូនទាំងអស់គ្នាចាចូលរួមចាសង្កេតណាកូនណាចាអរគុណអញ្ចឹងចាអ្នកគ្រូបានចាបិទសំណួរនៅលើក្តារខៀនរួចរាល់ហើយហើយអ្នកគ្រូនឹងអានចាសំណួរនេះជាគំរូសម្រាប់កូនកូនទាំងអស់គ្នាតើឆ្អឹងមានគ្រោះថ្នាក់ដោយសារអ្វីហើយមានគ្រោះថ្នាក់ដូចម្តេចខ្លះចាអញ្ចឹងអ្នកគ្រូបញ្ជាក់ម្ដងទៀតតើឆ្អឹងមានគ្រោះថ្នាក់ដោយសារអ្វីហើយមានគ្រោះថ្នាក់ដូចម្តេចខ្លះចាអរគុណអញ្ចឹងកូនបានដឹងចាអំពីសំណួរដែលអ្នកគ្រូនឹងសួរទៅកាន់កូនកូនទាំងអស់គ្នាចាអញ្ចឹងតើឆ្អឹងចាមានគ្រោះថ្នាក់ចាដោយសារអ្វីចាហើយមានគ្រោះថ្នាក់ចាដូចម្តេចខ្លះចាអញ្ចឹងអ្នកគ្រូនឹងទុកពេលបន្តិចដើម្បីឲ្យកូនកូនទាំងអស់គ្នាចាគិតរកចម្លើយជូនអ្នកគ្រូចារកចម្លើយរបស់កូនកូនចាសូមសរសេរចូលទៅក្នុងក្តារឈ្នួនចាក្រដាសព្រៀងចាឬក៏សៀវភៅព្រៀងរបស់កូនដើម្បីទុកផ្ទៀងផ្ទាត់ជាមួយនឹងចាអ្នកគ្រូឥឡូវចាសូមកូនកូនទាំងអស់គ្នាចាធ្វើការគិតណាកូនណា
ចាកូនកូនទាំងអស់គ្នាចានៅគ្រូជឿជាក់ថាកូនកូនទាំងអស់គ្នាចាបានគិតរកចម្លើយចារួចរាល់ហើយណាកូនណាចាអញ្ចឹងពេលនេះសូមកូនកូនទាំងអស់គ្នាចាទុកចម្លើយរបស់កូនសិនចាកូនទុកទៀងផ្ទាត់ចាជាមួយអ្នកគ្រូចានៅពេលក្រោយហើយកូនកូនទាំងអស់គ្នាចាកូនចង់ដឹងទេថាអ្នកគ្រូនឹងមានអ្វីដើម្បីចាបង្ហាញទៅចាកូនកូនទាំងអស់គ្នា ចានេះគឺជាចាអ្វីដែលគាត់ចាត្រូវចាពិភាក្សាគ្នាអកូនកូនកូនទាំងអស់គ្នាអញ្ចឹងដើម្បីចាបង្ហាញកូនចាំបន្តទៀតណាកូនចាកូនកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូបានចាបិទរូបភាពនេះចានៅលើក្តារខៀនចារួចរាល់ហើយណាកូនណាចាអញ្ចឹងរូបភាពទាំងអស់គឺមានចាចំនួនចា4ផ្ទាំងណាកូនណាចាអរគុណឥឡូវកូនសង្កេតមើលចាមកផ្ទាំងទី1សិនតើកូនឃើញអ្វីទៅនៅក្នុងចារូបភាពនេះ ចាកូនឃើញថាមានចាក្មេងប្រុសម្នាក់ណាកូនណាចាមានអីទៀតកូនចាមានចាកម្មជណ្ដាណាកូនណាចាអរគុណអញ្ចឹងកូនមើលមើលតារូបភាពនេះគេចង់បង្ហាញកូនអំពីអ្វីទៅចាកូនមើលមើលកូនចាល្អណាកូនចានៅក្នុងរូបភាពនេះចាគឺគេចង់បង្ហាញអំពីចាការរអិលធ្លាក់ចាពីលើកម្មជណ្ដាកូនមើលណាចានេះក្មេងប្រុសម្នាក់នេះគឺគាត់បានចារអិលធ្លាក់ចាពីលើចាកម្មជណ្ដាណាកូនណា ចាអរគុណឥឡូវកូនមើលចារូបភាពទី2តើកូនឃើញអ្វីខ្លះនៅក្នុងចារូបភាពនេះចាល្អណាស់កូនគឺសម្បកចេកណាកូនណាចានេះចាគឺសម្បកចេកឥឡូវកូនមើលមើលតើក្មេងប្រុសម្នាក់ដែរណាកូនណាចាកូនមើលមើលចាមានអីទៀតកូនចាគឺមានចាសម្បកចេកណាកូនណាចានេះចាគឺសម្បកចេកឥឡូវកូនមើលមើលតើក្មេងប្រុសនោះគាត់យ៉ាងម៉េចកូន ចាល្អណាស់កូនគឺចាគាត់ដើរជន់លើចាសម្បកចេកនេះកូនឃើញទេជើងម្ខាងរបស់គាត់ហ្នឹងគឺជន់នៅលើចាសម្បកចេកចាអញ្ចឹងពេលដែលគាត់ជន់នៅលើសម្បកចេកហ្នឹងតើវាមានអ្វីកើតឡើងកូនគិតបន្តិចមើលចានៅពេលដែលក្មេងប្រុសម្នាក់នេះចាជន់នៅលើសម្បកចេកចានឹងធ្វើឲ្យចាក្មេងប្រុសនេះចារអិលដួលណាកូនណាចានឹងធ្វើឲ្យចាក្មេងប្រុសនេះកាលណាជន់លើសម្បកចេកគឺធ្វើឲ្យចារអិលដួលណាកូន ចាអរគុណឥឡូវកូនមើលចារូបភាពចាទី3ចាអញ្ចឹងតើកូនសង្កេតឃើញអ្វីខ្លះទៅនៅក្នុងចារូបភាពនេះចាកូនមើលមើលចាល្អណាស់កូនក្នុងរូបភាពនេះកូនសង្កេតឃើញថាមានចាកង់ណាកូនណាចាកង់ចាមានអីទៀតកូនចាមានចាដុំថ្មណាកូនណាចាមានអីទៀតកូនចាមើលបន្តទៀតមើលកូន
ចាឃើញតាមានចាក្មេងប្រុសម្នាក់ដែរនោះកូនណាចាក្មេងប្រុសម្នាក់នេះចាឥឡូវកូនមើលនៅក្នុងរូបភាពនេះចាអញ្ចឹងតាក្មេងប្រុសនោះចាគាត់ធ្វើសកម្មភាពអីកូន ចាអញ្ចឹងក្មេងប្រុសនេះចាគឺបានជីកកង់ចាពេលដែលគាត់ជីកកង់ធ្វើដំណើរតាមផ្លូវហ្នឹងចាគាត់បានជីកកង់ទៅបុកជាមួយហ្នឹងចាដុំថ្មកូនឃើញនេះគេដាក់សញ្ញានេះណាកូនណាមានន័យថាគឺក្មេងប្រុសហ្នឹងចាបានជីកកង់ហ្នឹងចាទៅបុកជាមួយហ្នឹងចាដុំថ្មអញ្ចឹងកូនមើលបន្តពីគាត់ជីកកង់បុកដុំថ្មហ្នឹងតាមានអ្វីកើតឡើងចាកូនមើលមើល จ้าคือจ้าเมียนจ้าคือเขมรเนี่ยคือบานจ้าระบบใดจ้าปีกองให้กบพลาวเตอร์บกนะคนนะเนี่ยคนเคยเนี่ยจ้าระบบใดจ้าปีกองนั้นให้กบพลาวเตอร์บกนะคนนะจ้าเอาก้นคนก้นต่างอักเนียนจ้ากดบานโจรวมจ้าสังเกตุเพียบจ้านักชายจมวันเนี่ยครูจ้ารวยหายนะคนนะจ้าจังก้นสำหรับบันทึกสินดำไปโจรวมเลียนระบายศึกษาจมวันนั้นจ้าเนี่ยครู จังสำหรับไงนี้เนี่ยครูนมนมก้นตะลินละบังจะปุ๊เอาหลักนะก้นนะจานจังเนี่ยครูนมทัวร์เชี่ยกับรูซ้นจานมนต์ก้นก้นตะอักเนี้ยจะโจรุ้นจะเลนนะก้นนะจานจังเนี่ยครูจับปลาดามหายมวยปีใบจะเมียนเอาหลักทุ่มมวยปีใบจะปุ๊บสิบปีจำไหน មួយពីរបីចាមួយចំណែកចារបស់អ្នកគ្រូមួយពីរបីញ៉ាំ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 មួយពីរបីចាសំបកដាក់ក្នុងធុងសំរាមចាអរគុណតោះឲ្យលើកូនកូនទាំងអស់គ្នាចាកូនក្រោកឈរឡើងដើម្បីចូលរួមលេងល្បែងសិក្សាចាទាំងអស់គ្នាណាកូនណាចាអញ្ចឹងចាកូនចានាំគ្នាចាលេងល្បែងនេះចាទាំងអស់គ្នាហើយអ្នកគ្រូនឹងរាប់ជូនណាកូនណាចាតោះមួយពីរបី จ้าละอ่อนนะก้นจ้าเอาก้นช้านจ้าจังก้นจ้าสำระบันเต็งสั้นนะก้นนะจ้าตาก้นก้นต่างอักเนียจ้ายืงบันต่อจ้าเมรียนยืงจ้าบันต่อเตียดนะก้นนะจ้าจังก้นก้นต่างอักเนียจ้าก้นบานโจรวมสังเกตจ้าดอรูปเพียบจ้าตีใบให้นะก้นนะจ้าจังยืงบันต่อเตยจ้ารูปเพียบจ้าตีบุญนะก้นนะจ้าตาในขนมรูปเพียบตีบุญนี่ก้นสังเกตเคยอย่างไว้ จ้าละอ่อนนะในขนมรูปเพียบนี้คือก้นสังเกตเคยท่าจ้าเมียนขมิ้นปรองมันเนี้ยนะก้นนะจ้าเมียนไอ้เจ็ดก้นจ้าเมียนจ้าดามเชือทงจ้ามวยดามนะก้นนะจ้าไอ้เล็กก้นเมื่อตาขมิ้นปรองนี่ก้นจังมัดนะก้นอ่ะก้นเมื่อจ้าขมิ้นปรองนี้จ้าคือกวาดบานเทะไปเลยจ้าดามเชือนะก้นนะจังเป็นแต่กวาดลางเลงเลือดดามเชือเนี่ยจ้ากวาดอัดชวนเลือดเมย์โต๊ด จ่าหรือก็เมย์เชิญน้องจ่าวิอาจปกวิอาจพอยเองจังนะก้นนะจังเป็นเด็กเมย์โปรนี่ลางแต่จวนจ่าคือวิทย์พูดอ่อยบะจ่าทะเลจ่อจ่าหมกจ่าหมกใดกล่าวนั่นก้นนะจ่าเอาก้นจังก้นก้นตักเนี้ยก้นบางโจรวมจ่าสังเกตุเพียบจ่าต่างอันนี้จ่ารวยรวยหายจ่าจังในครูน้องเมียนสำนัวจ่าบรรโตเตี้ยดับใบสูตรแต่กันก้นก้นตักอันนี้จังในครูจังดังท่าตาสักการะเพียบต่างอันเนี้ยจ่าตาบรรดาลอยเมียนเอาไว้กัดหลัง ก้นเมื่อมันนะจะทะเลไปเลยกำจนดาจะจวนสมบ่อเจจะจีกองตะบกดมจะลางดำเชือให้ทะเลไปเลยดำเชือจังตาสักกำมาเพียบต่างอันนี้จะอาจบรรดาเอาเมียนเอาไว้กัดหลังจะก้นกัดบันเต็มเมื่อก้นจะละอ่อนนะก้นจะสักกำมาเพียบต่างอันนี้จะคืออาจบรรดาเอาเมียนครูถนัดดอกฉ่ำ นะก่อนนะจ่าเปิดยืงทะเลไปเลยกำจัดดาวจ่ายืงระเอิงบ่อใจจ่ายืงพลาวปีจันปีกองจ่ายืงทะเลไปเลยดำเชื้อจ่าอาจบรรดาเอายืงบักใดบักเชิงหรือก็บักจะอังดองครูในเจดดาวจังนะก่อนนะจ่าจังในครูจังดังประตอตีตาจ่าตาจะอังมีนครูถนัดดุดบันไดคลาจ่าจังเปิดยืงบักใดบักเชิงบักจะอังนามวยในเรียงกายบ่อยืงนั่งอ่ะจังในครูจังดังท่าตาจะอังนั้นมีนครูถนัดดุดบันไดคลา จ้าอ่อนนะก้นจ้าครูถนัดฉังจ้าวิมีนจ้าวิมีนจ้าใบประเภทนะก้นนะจังในครูไปเจาะปรับก้นจ้าบันเตะจ้าจังในขนมกาบะฉังนะก้นจ้าวิมีนบ่มหนะฉังบัดหมกจ้าจังบ่มหนะฉังบัดหมกนี้จ้าคือมีในท้าฉังระบายยืงคือวิบันบะหายปันใต้วิอัดบานเตยตุ่มลูกใส่ดงจ้าหรือก็สบายระบายยืงเตจ้าวิบันเลยกลางน้องใต้วิอัดบานตุ่มลูกจ้าใส่ดงจ้าหรือก็สบายระบายยืง
បំណាក់ឆ្អឹងមួយទៀតគឺគេហៅថាជាបំណាក់ឆ្អឹងចាប់បើកមុខមានន័យថាឆ្អឹងដែលបាក់ហ្នឹងចាប់បានទម្លុះសាច់ដុំចាឬក៏ស្បែករបស់យើងណាកូនណាចាវាទៅប៉ះជាមួយនឹងសរសៃឈាមចាអាចបណ្ដាលឲ្យយើងចាមានឈាមហូរណាកូនណាអានេះគឺជាចាប់បំណាក់ឆ្អឹងបើកមុខចាំមួយទៀតចាវាគ្រាន់តែជាការក្រិចណាកូនណាចាការក្រិចហ្នឹងគឺមានន័យថាចាធ្វើឲ្យយើងឈឺនៅសន្លាក់ណាចាដែលបណ្ដាលមកពីចាការផុងចាហោការបុកចាឬក៏យើងប៉ះទង្គិចនឹងអ្វីមួយចាធ្ងន់ធ្ងរអាហ្នឹងគឺបណ្ដាលឲ្យយើងចាក្រិចចាវាអត់បាក់ទេប៉ុន្តែចាវាក្រិចហើយក៏បណ្ដាលឲ្យយើងចាមានការចាឈឺចាប់ដែរណាកូនណាចាអរគុណកូនកូនទាំងអស់គ្នាចាអញ្ចឹងកូនបានចាដឹងហើយចាអំពីចាឆ្អឹងចាមានគ្រោះថ្នាក់ចាដោយសារអ្វីខ្លះហើយឆ្អឹងនេះចាមានគ្រោះថ្នាក់ដូចដូចខ្លះអញ្ចឹងកូនបានចាសិក្សាទៅលើរូបភាពចានឹងចូលរួមចាឆ្លើយសំណួរចាជាមួយអ្នកគ្រូរួចរាល់ហើយចាអញ្ចឹងសូមកូនកូនទាំងអស់គ្នាចាយកចម្លើយដែលកូនបានគិតទុកនោះមកធ្វើការផ្ទៀងផ្ទាត់តើអ្វីដែលកូនបានគិតទុកតើត្រឹមត្រូវដែរឬទេចាត្រឹមត្រូវដែរឬទេកូនចាអ្វីដែលកូនគិតទុកចាគឺចាត្រឹមត្រូវណាកូនណាចាល្អណាស់កូនចាអរគុណសម្រាប់កូនកូនចាហើយសម្រាប់កូនកូនដែលកូនធ្វើការផ្ទៀងផ្ទាត់ទៅហើយចាឃើញថាកូននៅមានចំណុចខ្វះខាតណាកូនណាចាឬក៏កូនចាមិនទាន់បានត្រឹមត្រូវណាកូនណាអញ្ចឹងសូមកូនកូនទាំងអស់គ្នាចាខិតខំចាបន្ថែមទៀតណាកូនណាចាអរគុណអញ្ចឹងកូនកូនទាំងអស់គ្នាកូនបានចូលរួមចាធ្វើការផ្ទៀងផ្ទាត់ចម្លើយដែលកូនបានគិតទុករួចរាល់ហើយចាកូនក៏ធ្វើការចាសង្កេតរូបភាពចាទាំងអស់នេះរួចរាល់ហើយដែរណាកូនណាចាហើយកូនកូនទាំងអស់គ្នាចាក៏បានចាណាកូនណាចាចូលរួមឆ្លើយសំណួរដែលតាក់ទងជាមួយនឹងរូបភាពចាទាំងអស់នេះចារួចរាល់ហើយដែរអញ្ចឹងកូនកូនទាំងអស់គ្នាចាសូមកូនកូនទាំងអស់គ្នាចាធ្វើការចាសង្ខេបខ្លឹមសារមេរៀនជូនអ្នកគ្រូចាតាមរយៈសំណួរនៅលើក្តារខៀននេះតើឆ្អឹងមានគ្រោះថ្នាក់ដោយសារអ្វីហើយមានគ្រោះថ្នាក់ដូចដាច់ខ្លះចាអញ្ចឹងកូនគិតបន្តិចណាកូនណាហើយឆ្លើយប្រាប់អ្នកគ្រូចាល្អណាស់កូនចាឆ្អឹងចាមានគ្រោះថ្នាក់ដោយសារចាសកម្មភាពផ្សេងផ្សេងណាកូនចាសកម្មភាពផ្សេងផ្សេងដូចជាចាការរអិលធ្លាក់ពីលើកម្មជណ្ដាចាការរអិលចាសម្បកចេកចាការជិះកង់ចាទៅបុកឬក៏ប៉ះទង្គិចចាជាមួយនឹងដុំថ្មចាការធ្លាក់ចាពីលើដើមឈើនឹងមានសកម្មភាពចាផ្សេងផ្សេងជាច្រើនទៀតណាកូនណាចានឹងគឺធ្វើឲ្យចាយើងចាមានគ្រោះថ្នាក់ឆ្អឹងចាហើយគ្រោះថ្នាក់ឆ្អឹងហ្នឹងចាគឺចាវាមានចាគ្រោះថ្នាក់ដូចជាចាបំណាក់ឆ្អឹងចាគេហៅថាបំណាក់ឆ្អឹងចាបិទមុខណាកូនណាអញ្ចឹងមានន័យថាពេលដែលយើងបាក់ឆ្អឹងហ្នឹងហើយចាឆ្អឹងហ្នឹងគឺអត់បានទៅទម្លុះសាច់ដុំចាឬក៏ស្បែករបស់យើងទេចាគឺវាបាក់នៅខាងក្នុងណាកូនណាចាហ៎ប្រភេទមួយទៀតចាគឺជាប្រភេទចាបំណាក់ឆ្អឹងចាបើកមុខមានន័យថាឆ្អឹងដែលបាក់ហ្នឹងចាគឺវាបានទៅទម្លុះចាសាច់ដុំចាសាច់ដុំនៅកន្លែងណាមួយណាកូនណាចាមិនថាដៃមិនថាជើងទេឬមិនថាភ្លៅមិនថាចង្កេះយើងទេពេលដែលឆ្អឹងហ្នឹងបាក់ហើយចាវាទៅទម្លុះសាច់ដុំចាឬក៏ស្បែកចារហូតទៅប៉ះនឹងសរសៃឈាមចាធ្វើឲ្យចាមានឈាមហូរចានេះគឺគេហៅថាជាបំណាក់ឆ្អឹងបើកមុខចាមួយទៀតចាគឺការក្រិចមានន័យថាគឺយើងឆ្អឹងនឹងអត់បាក់ទេប៉ុន្តែវាក្រិចណាកូនណាអញ្ចឹងពេលដែលឆ្អឹងយើងក្រិចគឺធ្វើឲ្យយើងចាឈឺចាប់ចានៅសន្លាក់ណាចាដែលបណ្ដាលមកពីចាការផុងចាឬក៏ការបុកចាឬក៏ការប៉ះទង្គិចណាមួយដែលធ្ងន់ធ្ងរចានេះហើយគឺជាចាគ្រោះថ្នាក់ឆ្អឹងណាកូនណាចាអរគុណសម្រាប់ចម្លើយរបស់កូនកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូនឹងមានចម្លើយរបស់កូនចាដើម្បីចាធ្វើជាចាខ្លឹមសារមេរៀនសង្ខេបនៅថ្ងៃនេះចាកូនកូនទាំងអស់គ្នាចានេះគឺជាចាខ្លឹមសារមេរៀនសង្ខេបដែលជាចម្លើយរបស់កូនកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូនឹងអានចាខ្លឹមសារមេរៀនសង្ខេបនេះចាជាគំរូសម្រាប់កូនកូនទាំងអស់គ្នា
មេរៀនសង្ខេបឆ្អឹងអាចមានគ្រោះថ្នាក់ដោយសារការធ្លាក់ពីលើចាជណ្ដើរការធ្លាក់ពីលើដើមឈើការរអិលចាការបុកឬប៉ះទង្គិចចាហើយចានៅមានចាចំណុចជាច្រើនទៀតអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងលើកយកមកតែពីសកម្មភាពផ្សេងៗចាដូចជាចាការចាធ្លាក់ពីលើចាចណ្ដើរណាកូនណាចាការធ្លាក់ពីលើដើមឈើចាការរអិលចាការបុកឬក៏ចាការប៉ះទង្គិចចាផ្សេងៗចាបន្តទៀតចាគ្រោះថ្នាក់ឆ្អឹងមានចាបំណាក់ឆ្អឹងបិទមុខចាគឺឆ្អឹងដែលបាក់ពុំបានទៅទំលុះសាច់ដុំឬស្បែកទេចាអញ្ចឹងមានន័យថាបំណាក់ឆ្អឹងបិទមុខហ្នឹងចាគឺជាឆ្អឹងដែលបាក់ណាកូនណាដែលបាក់នៅក្នុងផ្នែកណាមួយនៃរាងកាយរបស់យើងប៉ុន្តែវាអត់បានទៅចាទំលុះសាច់ដុំឬក៏ស្បែករបស់យើងទេមានន័យថាគឺវាបាក់នៅខាងក្នុងចាអរគុណឥឡូវអ្នកគ្រូបន្តទៅចាបំណាក់ឆ្អឹងបើកមុខគឺឆ្អឹងដែលបាក់ចាបានទៅចាទំលុះចាសាច់ដុំឬស្បែករហូតទៅប៉ះនឹងសរសៃឈាមចាបណ្ដាលឲ្យមានឈាមហូរចាអញ្ចឹងកាលណាតែពេលដែលកូនជួបគ្រោះថ្នាក់ដូចជាការបំដាក់ឆ្អឹងបើកមុខហ្នឹងអញ្ចឹងក្នុងករណីនេះចាគឺឆ្អឹងដែលបាក់ហ្នឹងគឺវាបានទៅទំលុះសាច់ដុំចាឬក៏ស្បែករបស់យើងហើយវាបានទៅប៉ះជាមួយនឹងសរសៃឈាមរបស់យើងចាធ្វើឲ្យមានចាឈាមហូរចានេះគឺជាចាបំដាក់ឆ្អឹងចាបើកមុខណាកូនចាមួយទៀតគឺការក្រិចណាកូនចាគឺការឈឺនៅសន្លាក់ណាចាដែលបណ្ដាលមកពីចាការផុងចាឬបុកឬប៉ះទង្គិចចាធ្ងន់ធ្ងរណាកូនណាចាអរគុណឥឡូវកូនកូនទាំងអស់គ្នាចូលរួមអានមេរៀនចាសង្ខេបជាមួយនឹងចាអ្នកគ្រូចាតោះយើងចាប់ផ្ដើមមេរៀនសង្ខេបឆ្អឹងអាចមានគ្រោះថ្នាក់ដោយសារការធ្លាក់ពីលើជណ្ដើរការធ្លាក់ពីលើដើមឈើចាការរអិលការបុកឬប៉ះទង្គិចគ្រោះថ្នាក់ឆ្អឹងមានបំណាក់ឆ្អឹងបិទមុខគឺឆ្អឹងដែលបាក់ពុំបានទៅទំលុះសាច់ដុំឬស្បែកទេបំណាក់ឆ្អឹងបើកមុខគឺឆ្អឹងដែលបាក់ទៅទំលុះសាច់ដុំឬស្បែករហូតទៅប៉ះនឹងសរសៃឈាមចាបណ្ដាលឲ្យមានឈាមហូរការក្រិចគឺការឈឺនៅសន្លាក់ណាដែលបណ្ដាលមកពីការផុងឬបុកឬប៉ះទង្គិចធ្ងន់ធ្ងរចាអរគុណកូនកូនទាំងអស់គ្នាអញ្ចឹងកូនចូលរួមអានជាមួយអ្នកគ្រូរួចរាល់ហើយណាកូនណាចាអញ្ចឹងជាបន្តកូនកូនទាំងអស់គ្នាចាចូលរួមចាអានខ្លឹមសារមេរៀនសង្ខេបនេះចាទាំងអស់គ្នាណាកូនអញ្ចឹងអ្នកគ្រូជាអ្នកចង្អុលកូនកូនគឺជាអ្នកអានតោះចាប់ផ្ដើមចាអរគុណកូនកូនទាំងអស់គ្នាចាអញ្ចឹងកូនបានចូលរួមចាអានខ្លឹមសារមេរៀនចារួចរាល់ហើយណាកូនណាហើយអ្នកគ្រូក៏សង្ឃឹមថាកូនកូនទាំងអស់គ្នាចាបានចាយល់ណាកូនណាចាបានយល់ច្បាស់ចាអំពីចាគ្រោះថ្នាក់ឆ្អឹងណាកូនណាអំពីសកម្មភាពដែលធ្វើឲ្យមានគ្រោះថ្នាក់ដល់ឆ្អឹងចានឹងចាឆ្អឹងនឹងគឺមានចាគ្រោះថ្នាក់ចាដូចម្ដេចខ្លះអញ្ចឹងកូនបានយល់ច្បាស់ហើយណាកូនណាចាអរគុណអញ្ចឹងបងកូនចាបានយល់ច្បាស់ហើយចាអ្នកគ្រូនឹងមានចាសំណួរសួរទៅកាន់កូនកូនទាំងអស់គ្នាដើម្បីឲ្យដឹងថាតើកូនយល់ច្បាស់មេរៀនចាកម្រិតណាចានឹងចងចាំចាមេរៀនយើងចាកម្រិតណាណាកូនណាចាអរគុណអញ្ចឹងកូនចូលរួមចាស្ដាប់សំណួរទាំងអស់គ្នាចាតើឆ្អឹងចាមានគ្រោះថ្នាក់ចាដោយសារអ្វីចាអញ្ចឹងកូនគិតបន្តិចមើលកូនតើឆ្អឹងមានគ្រោះថ្នាក់ដោយសារអីទៅចាល្អណាកូនចាឆ្អឹងគឺអាចមានចាគ្រោះថ្នាក់ចាគឺដោយសារសកម្មភាពផ្សេងផ្សេងចាដូចជាចាការធ្លាក់ចាពីលើជណ្ដើរណាកូនណាចាការធ្លាក់ពីលើដើមឈើចាការបុកឬក៏ចាយើងប៉ះទង្គិចចាជាមួយអ្វីដែរចាធ្ងន់ធ្ងរណាកូនណាចាអរគុណអញ្ចឹងអ្នកគ្រូនឹងមានសំណួរចាសួរទៅកាន់កូនចាប់បន្តទៀតអញ្ចឹងតើឆ្អឹងមានគ្រោះថ្នាក់ដូចបដិខ្លះចាអញ្ចឹងពេលដែលយើង
mean ca pa tong kịch ấy xem xem chẳng tới chả rứa co ai rồi anh chẳng xem xem tới ai mà đào dưỡng chả bạc chẳng à vậy giờ vậy rứa co chẳng đom khuôn anh nam mùi chẳng chẳng ta ca để dưỡng bạc chẳng nắng ta chẳng nó vì miền khu thân nặng định đạch là con chả chẳng nắng cứ ai miền chả khu thân nặng đôi chía chả bẩm nặng chẳng bật mốc nó còn á chả chẳng bẩm nặng chẳng bật mốc cứ dưỡng thử trăm thẻ chả cứ chỉ chẳng đại bạc hời con tay bị ấp man tơ tùm lù chà máy chà rưỡi co sạch đóm rồi bao nhiêu tiền là cần đấy chà hãy cho bầm nạc cho ăn mùi tiết con chà cứ chia bầm nạc cho ăn bạc mục chà cứ miên này tha cho ăn nó cứ bị bạn bạ hái hay bị bạn tới từng lúc đo sạch đóm chà nâng sạch bay rồi bao nhiêu rồi hô tập pa nâng sạch sai chiếm chà thưa ao miên chà chiêm hổ là cần đấy chà cho miên ấy tiết con chà cứ kịch nó còn á chẳng ca kịch nó cứ miền này kha cứ chỉ ca chư đâu sầm lạ mà chà đài mặt đà một phí chà phóng chà rồi có dương tự bọc năng ở bầy muối chà rồi có dương ta tổng kịch chà thôn thờ chà nế cứ ca kịch nó còn á chà con chẳng chà bằng chạy thay con tự ạc nế cứ ban vô cho bà chà mê riêng dương được ngày này hai nó còn á chà ọc ọ xa tơ con chàng chẳng nè cô nông miên cha sầm nua môi tiết đầm bay su tài căn con tặng ạc nè chẳng con cha sẽ đạp đời dục chật tục đạn nè con á chàng chẳng con bạn đang hái thà cha cho ông dưỡng cư miên cô thân đời xá cha sạc cam một xem xèn hay con có bạn đang thá ta cho ông dưỡng cha miên sạc cam một phịp rồi có miên cô thân nặng cha đừng đánh lát con bạn đang hài chẳng ta cha cô thân nặng cho ông nè cha bạn đã ở miên cha phơi bị bạ vậy khà chà chẳng còn cật bẩn tịnh mới con bởi sân chỉ miên cru thạ cho ông cha cát lang ta miên pho bị bạ vậy là tới chà là ổn là con chà cứ thưa vợ dương chư chạp nó còn nữa chẳng cam na ta miên ca bạ cho ông nập này nằm mũi cứ thưa vợ dương cha chư chạp chà miên là vậy tiệt con chà cứ chà thưa vợ dương cha mình ad miên cho là nà tề chẳng cam na ta bạ cho ông cứ dương ad ad cầm rác bàn đây dương ad nơi mũi cật lại chẳng nó còn nữa chẳng mình ad chà thưa vợ cho là nà bàn chà miên ấy tiết cũng chà chia bị xác cứ ai thua ở khôi trung trí cho à vẹ giờ vẹ là bà dường nó còn á cho cá bay dưỡng tròn chẳng là sẽ cao nạp bạ tới cho vì ai thua cho ông nâng cao ai thua cho ông nâng ngò rồi có ai thua cho ông nó bị chua khía nó còn á khơi nhé cứ thua ở dưỡng khôi trung trí ở vẹ giờ vẹ nó còn á chẳng con trâu miên ca cha bật giặt bằng phốt rô sạc một phép để cốn cha thua rột ngày cha đầm bấy cha thua ở chân dưỡng cha rừng món cha nâng lụt lọt bàn lọ nè con á cha ọc con tràn chẳng con cô tạc ạc cha con dọc sử phớ cha sơ xe rồi bỏ cốn đầm bấy cót mê riêng cha hai sử phẩm con cốn đã ở miên sử phớ sạc xa cô chia sạc nạ thị bốn chẳng con ai cót cha mê riêng là lực đạc thiên nịch bàn nè con hai chụp bộ con cốt đàm miên sử phẩm cha sạc xa cô cha vị trí xa nạ tỷ bốn chẳng con dọc sử phẩm được bà con mốc này cừu nâng prap cha pi tùm bó đại con trời cắt mê riền cha nếch cư chia sử phẩm sạc xa cô vị trí xa nạ tỷ bốn chẳng con bạc nơi tùm bó tí cha nên là con cha cứ nơi tùm bó tí xám sập rầm bấy chà cứ chậm nói cố cố thân nạ chẳng chẳng còn ai cọt mê riêng chà tam chà sập hơi sạc xa cô bị chia xa rồi bao dương bán cứ nơi tổng bò tì xám sắp rập bầy chà chẳng này cụ tục bê bằng tất chà đầm bầy ở con cốn chà cọt mê riêng nè con nế chà con tỏa khá ta con bằng cọt mê riêng rồi rồi hai rồi nơi cốn chá rồi rồi hai nó con nó chả là ổn nà chẳng chá con tục sập hơi cha mê riêng được bà con hay con dục sập hơi cách cặp tía đập bầy cọt cách cặp tía chà tỏ lời con tỏ ác nế chà xâm lập cách cáp tiền này thằng ngày nế chà cho con rốt sạ căm phiệp xanh xanh đá bẩn đá ái miên cru thân nặng đỏ chấm ái ban chầm nút bầy chà nâng cụ bị chạm đỏ tiến chà cách cáp tiền thằng ngày nế cho con rốt sạ căm phiệp xanh xanh chà đá chà bẩn đá ái miên cru thân nặng đỏ chấm ái ban chầm nút bầy
Chà ở con chắc này cứ nông tục bê bằng tách đầm bầy ở con tặng ạc nế chà con cách gặp tè. Chà con tặng ạc nế ta con bằng con cách gặp tè rồi rồi hai rừng ở con. Chà rồi rồi hai nó con nó chà ở con chân chà chân xâm rập mê riêng dương là thằng ngày ní chà chùm nội cố chà để tiện tông chùm mùi năng cừu thằng chân chà đàn là cừu ban mô riêng là thằng ngày ní chà cứ ban bằng chọc hài hai nhà cừu của xông ở con chà xâm rập ca chô rùm riêng chà chùm mùi nhà cừu nữa thằng ngày ní nhà cừu của xông ở con tự đó chà miết đá bây đá xa thằng ơ chà đại bán khách khong bằng riêng con con nơi con ông bà rịch bắt chùm ngư Covid đập rồi buồn nì chà hay xông ơi là tập hòa ca sắc xa rồi bỏ con chà tự tụ bàn lát tập hòa lò con cốn chà ai tam đám ca mong riêng rồi bà nè cửu tam rì dạp hay plơ ca rồi bỏ con xuống ọp rôm dụ bà chôn nâng cây lá chà cứ cửu khem bột đĩa chà rứa của con ai tè xa lá tam rì dạ tù rù tùa tô tô cò pí chà tù rù tùa đại chú đi thị ví chà tù rù tùa xa ca bà rì thị nì bình bình chà bỏ lệ muối chà nâng tù rù tùa xa ca bà nê nê tè mô phê pram rì thị nì khát hay con cốn tặng ạc nế chà trời rửa xa ảnh đà máy đời ca liên xâm ạc đáy chà chì mùi nâng xà bú à có rưu cổ chế con liên ở ban nhạc nhuốc đập bay ca phì cốn áo chia phót bì cho người Covid đập bà bún nâng cho người chlòng xanh xanh hay chìa bì xế con cốn cũng phê chà ạc vọt về thiên là cạp bay cốm nâng bay ca phía chà ở ban cục cục nế chà đâm bay sọc ở phiếp lọ tặng ạc nế xâm rạp thang ngày nế nhạc rút xông ở cốn chà nâng xông chùm rếp lìa.